الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله وبركاته. قال الله سبحانه وتعالى في كتابه الكريم: أعوذ بالله من الشيطان الرجيم. إن الذين كفروا وصدوا عن سبيل الله وشاقوا الرسول من بعد ما تبين لهم الهدى لن يضروا الله شيئا وسيحبط أعمالهم. يا أيها الذين آمنوا أطيعوا الله وأطيعوا الرسول ولا تبطلوا أعمالكم. لكن سورة محمد آياتي داب آياتي سام سبقي الله سبحانه وتعالى بأني متوتها إن الذين كفروا وصدوا عن سبيل الله وشاقوا الرسول من بعد ما تبين لهم الهدى لن يضروا الله شيئا وسيحبط أعمالهم. من إتحاب البقرنا هنا كافية تنلاي تنلاي دابت شان الله سبحانه وتعالى هاي بوكات ريريان منو أمبي ميكي ربا الله ريريان منو أمبي ساسنا ربا الله سبحانه وتعالى هاي بوكات في كهنا رسول بچان رسول ربا الله سبحانه وتعالى ក្រោយពេលដែលការចងល់បង្ហាញត្រឹមត្រូវបានទៅដល់ពួកគាត់ហើយនោះលៃអ៊ុរុលឡោះស៊ៃអាអល់ឡោះប្រាប់ថាមិនបង្កផលប៉ះពាល់ដល់អល់ឡោះស៊ុបហានុតាឡានោះទេមានន័យថាពួកគេមិនអាចបង្កគ្រោះថ្នាក់ដល់អល់ឡោះស៊ុបហានុតាឡាសូម្បីតែបន្តិចនោះទេវាសៃយុហប៊ីកូអាម៉ាឡាហ៊ុមហើយអល់ឡោះស៊ុបហានុតាឡានឹងលុបបំបត្តិចោលនៅទង្វើល្អរបស់ពួកគេចេះនៅក្នុងអាយ៉ានេះអល់ឡោះស៊ុបហានុតាឡាពមានជាមួយអ្នកកាហ្វេទាំងឡាយដែលរារាំងមនុស្សអំពីសាសនារបស់អល់ឡោះស៊ុបហានតាឡារារាំងមនុស្សអំពីមាគីរបស់អល់ឡោះស៊ុបហានតាឡាហើយពួកគាត់ធ្វើខុសរសូលក្រោយពេលដែលការពិតបានមកដល់ក្រោយពេលដែលការចងល់បង្ហាញត្រឹមត្រូវពីអល់ឡោះស៊ុបហានតាឡាបានមកដល់អល់ឡោះប្រាប់ថាអល់ឡោះស៊ុបហានតាឡានឹងបោសសម្អាតចោលទង្វើល្អទាំងឡាយរបស់ពួកគេដោយបានដល់ផលបុណ្យឲ្យពួកគេيا ايها الذين امنوا اطيعوا الله واطيعوا الرسول ولا تبطلوا اعمالكم ابنانا ទាំងឡាយដែលមានអ៊ីម៉ានចំពោះអល់ឡោះស៊ុបហានុតាឡាចូលគុណតាតៃចំពោះអល់ឡោះចូលតាតៃចំពោះរ៉ាសូលហើយចូលគុណកុំបំផ្លាញទង្វើល្អរបស់គុណកុំបំផ្លាញផលបុណ្យនៃទង្វើល្អរបស់គុណតាមរយៈទង្វើរយៈផ្សេងផ្សេងហើយនឹងប្រការមួយចំនួនទៀតចឹងនៅក្នុងអាយ៉ានេះអល់ឡោះពៀវនៀវឲ្យអ្នកទាំងឡាយដែលមានអ៊ីម៉ានចំពោះអល់ឡោះស៊ុបហានុតាឡាប្រអប់ចំពោះអល់ឡោះព្រោះនៅពេលបុគ្គលម្នាក់គាត់អះអាងថាគាត់ជាអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះតាមរយៈការសូត្រកាលីម៉ាស shahada អស្ហាដុអល់ឡាអ៊ីឡាហាអ៊ីឡាឡោះមានន័យថាគាត់ធ្វើសាក្សីបញ្ជាក់ពីជំនឿរបស់គាត់ដោយមានអ៊ីម៉ានជាមួយអល់ឡោះជាម្ចាស់តែមួយហើយគាត់ក៏ធ្វើសាក្សីក្នុងពេលតែមួយបញ្ជាក់ពីជំនឿរបស់គាត់ជាមួយរ៉ាសូលរបស់អល់ឡោះស៊ុបហានូតាឡាអញ្ចឹងអល់ឡោះអំពាវនាវឲ្យអ្នកទាំងឡាយដែលអះអាងថាខ្លួនជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានូតាឡាគឺត្រូវតអត់តាមនៅពេលដែលគាត់ប្រកាសថាខ្លួនជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានូតាឡាមានន័យថាគាត់ប្រកាសអនុវត្តតាមអ្វីដែលអល់ឡោះស៊ុបហានុតាឡាបង្កប់ប្រើចេះយើងដឹងថាអ្វីដែលអល់ឡោះបង្កប់ប្រើតាមរយៈរ៉ាសូលរបស់អល់ឡោះស៊ុបហានុតាឡាព្រោះថាយើងមិនបានទទួលវ៉ាហីផ្ទាល់ពីអល់ឡោះស៊ុបហានុតាឡាយើងមិនបានជួបអល់ឡោះស៊ុបហានុតាឡានោះទេចឹងណាស់ដែលនាំសារពីអល់ឡោះស៊ុបហានុតាឡាមកផ្សព្វផ្សាយដល់យើងទាំងអស់គ្នាគឺរ៉ាសូលរបស់អល់ឡោះស៊ុបហានុតាឡាអល់ឡោះហាមឃាត់យើងថាកុំបំផ្លាញផលបុណ្យនៃទង្វើដល់ពួកអ្នកបានសាងជាការទង្វើល្អដល់ពួកអ្នកធំសាងដោយលំបាកហើយបំផ្លាញចោលដោយខ្លួនឯងសួរថាមានប្រយោជន៍អីបើសិនជាខំសាងទង្វើល្អហើយបែរជាបំផ្លាញចោលវិញដោយខ្លួនឯងតាមរយៈការសេរិតតាមរយៈរយៈតាមរយៈទង្វើដល់មុតតតតាមរយៈការរំលឹកគុណពីទង្វើល្អដល់ខ្លួនបានសាងទាំងអស់នេះគឺសុទ្ធតែជាកត្តាសំខាន់សំខាន់មួយចំនួនដែលបំផ្លាញនៅទង្វើល្អនៅផលបុណ្យនៃទង្វើល្អហើយនិយាយថាការមិនតអត់តាមរសូល
ជាមូលហេតុមួយនាំឲ្យអល្លាហ៍ស៊ូបហានាតាឡាលុបបំបាត់ផលបុណ្យនៃទង្វើល្អដែរអល្លាហ៍បានតបស្នងល្អដល់ទីជាមួយអ្នកដែលគាត់មិនតអត់តាមរសោព្រោះថាលក្ខណ្ឌអល្លាហ៍ស៊ូបហានាតាឡាទទួលយកអាម៉លគឺមានទីទីមួយអ៊ីខ្លាសជាមួយអល្លាហ៍ស៊ូបហានាតាឡាទីពីរគឺអលមូតាបាកាធ្វើស្របតាមអ្វីដែលរសោបាននាំមកចឹងនៅពេលដែលបុគ្គលម្នាក់មិនតអត់តាមរសោមានថាទង្វើដែលគាត់ធ្វើទោះជាអ៊ីខ្លាសទៅជាមួយអល្លាហ៍ស៊ូបហានាតាឡាក៏មិនទទួលបានផលបុណ្យពីអល្លាហ៍ស៊ូបហានាតាឡាដែរនៅក្នុងអាយ៉ាផ្សេងនៃកូរ៉ានក្នុងសូរ៉ាអ៊ុលហ៊ុជរ៉ាតអល្លាហ៍បានមានបន្ទូលថាយ៉ាអាយ្យូហ៊ល្លាឌីណាអាមនូឡាតារ្វូអស្វាតាគុំហ្វោកសោតិននាប៊ីវ៉ឡាតជាហារូលហូប៊ីលកោលតជាហរីបាឌីគុំលីបាអង់តះបតអាម៉ាលគុំវ៉ាអន់ទុំឡាតស៊ូរូនមានថាបណ្ដាអ្នកទាំងឡាយដែលមានអ៊ីម៉ានជាមួយអល់ឡោះចូលពួកអ្នកគុំដំឡើងសំឡេងរបស់ពួកអ្នកខ្លាំងជាងសំឡេងរបស់នាប៊ីយូឃីតសិលធរដែលយើងជាអ្នកដែលមានអ៊ីម៉ានត្រូវធ្វើជាមួយនាប៊ីកាលណានេះជាមួយមុខនាប៊ីគឺមិនត្រូវនិយាយស្ដីនៅសំឡេងខ្លាំងជាងសំឡេងរបស់នាប៊ីសាឡឡាហ៍អ៊ីស្លាមនោះទេនៅពេលដែលនាប៊ីនៅរស់អល់ឡោះសម្រាប់បានឲ្យអ្នកអ៊ីស្លាមគឺប្រកាន់ខ្ជាប់នៅសិលធរនេះមិនត្រូវដំឡើងសំឡេងខ្លាំងជាងដំឡើងខ្លាំងជាងសំឡេងរបស់នាប៊ីនោះទេកាលណានេះជាមួយមុខនាប៊ីវ៉ាឡាតជាហារូលហូប៊ីលកោលកជាហរីបាឌីគុំលីបាគុំអោយនិយាយទៅកាន់នាប៊ីដោយសំឡេងខ្លាំងខ្លាំងទី1នៅជាមួយមុខនាប៊ីមិនត្រូវនិយាយខ្លាំងទេទោះបីនិយាយទៅកាន់អ្នកផ្សេងក៏មិនត្រូវដំឡើងសំឡេងលើសពីសំឡេងនាប៊ីដែរទី2កាលណាមានអ្វីចង់និយាយទៅកាន់នាប៊ីគឺត្រូវទម្លាក់សំឡេងគុំនិយាយទៅកាន់នាប៊ីដោយសំឡេងខ្លាំងខ្លាំងដោយតែយើងនិយាយគ្នាធម្មតានេះជាសិលធម៌មួយទៀតដែលអល់ឡោះសូលអប់រំរដ្ឋអ៊ីស្លាមឲ្យប្រកាន់ខ្ជាប់អល់ឡោះបានរំលឹកថាបើសិនបើមិនដូច្នោះទេការដំឡើងសំឡេងលើសម្លាយសម្លេងនាប៊ីការដំឡើងសម្លេងខ្លាំងខ្លាំងលើសម្លេងនាប៊ីការនិយាយទៅកាន់នាប៊ីដោយសម្លេងខ្លាំងខ្លាំងជាមូលហេតុនាំឲ្យអល់ឡោះសូលលុបបំបាត់នៅផលបននៃទង្វើល្អដែលបុគ្គលនោះបានសាងចេះមកនៅខាងចុងអាយ៉ាតអល់ឡោះប្រាប់ថាម៉េចអន្តះបតអមាលគុំវ៉ាអន្តុំឡាតស៊ូរូនជាការវាបោះសម្អាតនៅអាម៉ាល់របស់ខ្លួនណាខ្លួនអត់ដឹងខ្លួនវាលុបបំបាត់នៅអាម៉ាល់របស់ខ្លួនណាហើយខ្លួនអត់ដឹងខ្លួនចឹងការគោរពនាប៊ីពេលដែលនាប៊ីនៅរស់គឺត្រូវគោរពនាប៊ីហើយក្រោយពេលដែលនាប៊ីស្លាប់យើងឃើញថាយើងជាអ្នកស្លាមត្រូវគោរពនាប៊ីស្លាញ់នាប៊ីអនុវត្តតាមការណែនាំរបស់នាប៊ីហើយឲ្យតម្លៃជាមួយសុនណាហ៍នាប៊ីការមិនដោតម្លៃដល់សុនណាហ៍នាប៊ីវាជាទង្វើអសលពរជាមួយនាប៊ីអញ្ចឹងមកសំបីតែក្រនតកាដំឡើងសំឡេងលើសំឡេងនាប៊ីអល់ឡោះលុបបំបាត់ផលបុណ្យនៃទង្វើល្អរបស់គាត់ចោះតម្រុំអ្នកដបដសាសសុនណាហ៍នាប៊ីអ្នកដបដសាសមេគីរបស់នាប៊ីតាស្ថានភាពគាត់យ៉ាងម៉េចអញ្ចឹងមកនៅក្នុងចំណោមមណាលក្ខណ្ឌនៃអមសាអ្វីដែលអល់ឡោះទទួលយកលក្ខណ្ឌទី2គឺអលមូតាបាអមានថាចាំបាច់ត្រូវតែអនុវត្តតាមអ្វីដែលនាប៊ីនាំមកចឹងណាស់ដែលធ្វើឲ្យបដាទៅជាមួយអល់ឡោះសុផានូតាឡាដោយមិនអនុវត្តតាមការណែនាំរបស់នាប៊ីទេអ៊ីបាដាតរបស់គាត់អល់ឡោះសាឡាមទទួលយកទេអមឡ៊ីបាដាតកាលណាមិនស្របនឹងអ្វីដែលនាប៊ីនាំមកអល់ឡោះសុផានូតាឡានឹងមិនទទួលយកទេហើយយើងឃើញអាយ៉ាតគូអានអល់ឡោះសាឡាពមានយ៉ាងខ្លាំងទៅតរបញ្ហានេះហើយនៅក្នុងអាយ៉ាតដែលយើងកំពុងសិក្សានេះក៏អល់ឡោះពមានដែរហើយតអត់តាមអល់ឡោះតអត់តាមរសូលហើយក៏បំផ្លាញអមលទោះណៃក៏បំផ្លាញអមលខ្លួនឯងអល់ឡោះបានមានបន្ទូលទៀតថាអ៊ីនលឡាឌីនកាហ្វារូវ៉ាសដូអានសាប៊ីលឡាស៊ុមម៉ាតូវ៉ហ៊ុមគុហ្វារហ្វឡៃយ៉ាហ្វីរ៉ាឡាហ៊ូលាហ៊ុមបើបកណានទាំងឡាយដែលកាហ្វីរដែលវិឆាងនឹងអល់ឡោះសូលារីរៀងមនុស្សអំពីអល់ឡោះសុផានូតាឡាជាងអ្នកដែលរីរៀងមនុស្សអំពីមេគាត្រឹមត្រូវរបស់អល់ឡោះសុផានូតាឡាគាត់ថានៅក្នុងភាពគ្រោះថ្នាក់ដ៏ធំធេងអល់ឡោះពមានថាទុំម៉ាតូវ៉ាហ៊ុមគុហ្វារនៅពេលដែលពួកគាត់ស្លាប់ហើយក្នុងនាមពួកគាត់ជាអ្នកកាហ្វេពួកគាត់ណារៀងមនុស្សអំពីកូរ៉ានរៀងមនុស្សអំពីសុនណាហ៍រៀងមនុស្សអំពីការអនុវត្តតាមអល់ឡោះនិងរ៉ាសូលមានថាគាត់ជាអ្នកកាហ្វេគាត់ជាអ្នកកាហ្វេចេញពីអ៊ីស្លាមទោះជាគាត់ជាអ្នកសាឡាតជាអ្នកតបូក៏អល់ឡោះសាឡាមទទួលយកដែរហើយពួកគាត់ស្លាប់ក្នុងស្ថានភាពក្នុងនាមជាអ្នកដែលកាហ្វេនោះអល់ឡោះប្រាប់តែមិនទុំម៉ាតូវ៉ាហ៊ុមគុហ្វារក្រោយមកពួកគាត់ស្លាប់ក្នុងនាមជាអ្នកកាហ្វេ فلا يغفر الله لهم الله سلاما ابيتو اكو قالو تي
មានថាអ្នកដែលកាហ្វិរពួកគាត់គឺជាអ្នកដែលអមតៈនៅក្នុងឋានរូបរបស់អល់ឡោះស៊ុបហានាហូវតាឡា فلا تهنوا وتدعوا إلى السلم وأنتم الأعلون والله معكم ولن يتركم أعمالكم الله ប្រាប់ថា فلا تهنوا ហើយដូច្នេះជួនដែលមានអ៊ីម៉ានទាំងឡាយកុំទន់ខ្សោយក្នុងការប្រឈមមុខនឹងសត្រូវ وتدعوا إلى السلم ហើយពួកអ្នកអំពាវនាវទៅរកការផ្សះផ្សាទៅរកភាពសុខសាន្តวะอันตุมุลอะลูนวะอันตุมุลอะลูนวัลลอฮุมะอะกุมวะลัยยะติรุกุมอะมาลุกุมហើយពួកអ្នកគឺជាអ្នកដែលគង់គូជាអ្នកដែលទទួលជ័យជំនះហើយអល់ឡោះសូឡានឹងជួយពួកអ្នកអល់ឡោះមិនបោះបង់ចោលផលបុណ្យនៃទង្វើល្អរបស់ពួកអ្នកនោះទេនៅក្នុងអាយ៉ានេះអល់ឡោះសូឡាអំពាវនាវឲ្យអ្នកដែលមានអ៊ីម៉ានទាំងឡាយគឺមានភាពក្លាហាននៅក្នុងការប្រឈមមុខនឹងសត្រូវគុំចោះញោមនឹងសត្រូវគុំទន់ជេរនៅជាមួយមុខសត្រូវត្រូវមានភាពរឹងមាំពួកអ្នកគឺជាអ្នកដែលគង់គូជាអ្នកដែលរឹងមាំជាអ្នកដែលទទួលជ័យជំនះប្រសិនបើពួកអ្នកអនុវត្តត្រឹមត្រូវតាមការណែនាំរបស់អល់ឡោះសុបានឡាពួកអ្នកនឹងទទួលបានការជួយពីអល់ឡោះសុបានឡាហើយប្រសិនបើពួកអ្នកស្លាប់អល់ឡោះសុបានឡាមិនធ្វើឲ្យទង្វើដែលពួកអ្នកធ្វើនោះគឺខាតបង់នោះទេមានថាអល់ឡោះសុបាននឹងតបស្នងផលបុណ្យចំពោះទង្វើល្អទាំងឡាយដែលពួកអ្នកបានសាងអ៊ីនណាមលហាយាតុឌុនយ៉ាលាអ៊ីបូវ៉ាលាហ៍វ៉ៃនទូមីនូវ៉ាតតកូយូតិគុមអ៊ូយូរកុមវ៉ាលាយសអលគុមអំវ៉ាលគុមតាបតជីវិតលោកីគឺជាការលេងសើចបណ្ដោះអាសន្នបំណងមានថាដូចជាលបែងកំសាន្តបណ្ដោះអាសន្នដូចជាការលេងសើចបណ្ដោះអាសន្នដែលមានអ្វីថាទេទេគេថាអ្វីៗទាំងអស់នៅក្នុងពុនយាទីបញ្ចប់របស់វាគឺនឹងអន្តរាយមានអ្វីមួយថាទេទេនៅក្នុងពុនយាមិនថាមនុស្សមិនថាសត្វមិនថារុក្ខជាតិមិនថាទ្រព្យសម្បត្តិទេអ្វីៗទាំងអស់នៅក្នុងពុនយានេះគឺនឹងវត្តឡប់ទៅរកភាពអន្តរាយវ៉ៃនទូមីនូវ៉ាតតកូយូតិគុមអ៊ូយូរកុមអល់ឡោះប្រាប់ថាបើសិនពួកអ្នកមានអ៊ីម៉ានជាមួយអល់ឡោះនិងរ៉សូលហើយកោតខ្លាចជាមួយអល់ឡោះតាមរយៈការអនុវត្តតាមបទបញ្ជានឹងជាវៀងពីបំរាមដល់អល់ឡោះហាមឃាត់យុតិគុមអ៊ូយូរកុមអល់ឡោះសូឡានឹងតបស្នងផលបុណ្យរបស់ពួកអ្នកដល់ពួកអ្នកវ៉ាឡាយសអលគុមអំវ៉ាលគុមអល់ឡោះស៊ុបហានាតាឡាមិនទាមទារពីពួកអ្នកនៅទ្រព្យសម្បត្តិរបស់ពួកអ្នកទាំងអស់នោះទេការពិតអល់ឡោះសូឡាទាមទារពីពួកអ្នកគឺតិចតួចបំផុតគឺទ្រព្យសកាត់មានន័យថាអល់ឡោះសូឡាផ្ដល់រីស្គីយើងច្រើនប៉ុន្តែទាមទារពីយើងតិចតួចដើម្បីបំពេញកាតព្វកិច្ចចំពោះអ្នករតីដែលមានសិទ្ធិទទួលសកាត់នេះគេថាទ្រព្យសកាត់មិនវាយាប់លើបុគ្គលឥស្លាមគ្រប់រូបទេហើយវាក៏មិនវាយាប់នៅក្នុងការដកទ្រព្យគាត់ទាំងអស់ដែរគឺត្រឹមតែមួយផ្នែកតូចនៃទ្រព្យសម្បត្តិដែលអល់ឡោះសុបានផ្ដល់រីស្គីដល់ពួកគាត់ប៉ុណ្ណោះអ៊ីសអលគូមូហាហ្វាយុហ្វីគុមតបខលូវយុខរិចអបឡនគុមបសិនបើអល់ឡោះសុបានទាមទារទ្រព្យសម្បត្តិរបស់ពួកអ្នកទាំងអស់ហើយត្រង់ទទូចនៅក្នុងការទៀមទាដដាលដដាលតើប្រខលូពេលនោះពួកអ្នកនឹងមានភាពកំណាញ់វយុខរិចអបឡនគុមអល់ឡោះសូឡានឹងបញ្ចេញមកនៅភាពកំណាញ់របស់ពួកអ្នកនៅភាពជាសត្រូវរបស់ពួកអ្នកនឹងការឆ្លងទ្របរបស់ពួកអ្នកការលោកលន់របស់ពួកអ្នកចឹងនៅក្នុងអាយ៉ានេះអល់ឡោះសូឡាចារំលឹកពីស្ថានភាពរបស់អ្នកមូណាហ្វិកដល់ពួកគាត់ឆ្លងទ្របសម្បត្តិមិនចង់បញ្ចេញទ្របសម្បត្តិរបស់គាត់មិនចង់បរិច្ចាគទ្របសម្បត្តិរបស់គាត់នៅក្នុងផ្លូវដែលអល់ឡោះសូឡាបង្កប់ប្រើអល់ឡោះបានបញ្ជាក់ប្រាប់ថាអ្វីដែលអល់ឡោះសូឡាទាមទារអំពីទ្របសម្បត្តិនោះគឺទីទួលអំពីទ្របសកាត់ហើយអ្វីដែលពួកអ្នកបរិច្ចាគគឺដើម្បីពួកអ្នកខ្លួនឯងអល់ឡោះសូឡាមិនទទួលផលពីទ្រព្យរបស់ពួកអ្នកទេពួកអ្នកខ្លួនឯងជាអ្នកដែលទទួលផលពីទ្រព្យសម្បត្តិរបស់ពួកអ្នកហាអង្គុំហាអ៊ូឡាអ៊ីទូដៅណាលីទុំហ្វីកូហ្វីសាប៊ីលីឡាហ្វមីនគុំមៃយាបខលវ៉ាមីនហ្វមីនគុំមៃយាបខលវ៉ាមៃយាបខលហ្វអ៊ីនណាម៉ាយាបខលអាននាហ្វស៊ីវ៉ាឡោហ៊ុលហ្គនីវ៉ាអង្គុំលហ្វុការ៉ា
وَإِن تَتَوَلَّوْا يَسْتَبْدِلْ قَوْمًا غَيْرَكُمْ ثُمَّ لَا يَكُونُوا أَمْثَالَكُمْ Allah berkata, Aku puna teng lai, puna teng ni, puna terikai umpil niu, Aku berkata, Nekanong nyeki raba Allah, Faminkum mayya bakhal, Pantai nekanong cipna puna, Kiminna dal kumnan, Ini ta, Nekai lakai umpil niu, Aoi bori cha trap samat chumnai vi te khnong mie kia roba Allah subhanahu wa ta'ala mien na khla chrai top tam ka ampiu niu hai ko mien na khla tiet kot kamnang man chrai top tam ka ampiu niu Allah prab tha wa may yabkhal fa inna ma yabkhalu an nafsi na dal kamnang keu triep do chi kot kamnang samrap khluon ai kamnang pi khluon ai panoh pro trop da bori cha Cứ chỉ trọc đào mình bắt bằng nó thì chỉ trọc đào Allah subhanahu wa ta'ala rẽ xa phát bốn xe mạp gọt. Còn tại trọc đào gọt tức pra khuôn anh thế chỉ trọc đào bắt bằng. Chỉ trọc đào mình thật thế nơi chỉ mùi gọt thì chúng ta có sạp chào trọc. Rứt có trọc nó trời bắt bằng muôn gọt. Chẳng phí nó cứ trời tầm miên mùi. Còn tại trọc đào gọt bàn bò rẽ trái thì chỉ trọc gọt bất bật gọt. Allah subhanahu wa ta'ala nó tới một đô hỏi gọt. Allah subhanahu wa ta'ala rẽ xa phát bốn nó hỏi gọt. Chẳng trọc đào bò rẽ trái thì cứ Jika berjaya, demi kelunai. Allah SWT menutup terap berjaya, berkati, menutup hal berterap berjaya, berkati, kita kelunai itu dal, menutup hal berterap berjaya, berkulun. Jengnya dal kumnain, ke jina kumnain, ampi kelunai. Wallahu al-ghani wa antumul fuqara. Allah berkata Allah SWT, ke jina dal mien mumpat, hai puna ke jina dal kera. จะมีทานเปิ้ลละยืมบริจาคក្នុងបុព្វហេតុអាឡោះស្បានទៅលើអាឡោះនឹងមិនឲ្យយើងខ្លាយទៅជាអ្នកក្រតាមរយៈការបរិច្ចាគទីនៅក្នុងហាឌីសសាយមួយរ៉ាស៊ូលឡោះបានជាប្រាប់ថាម៉ានកសតសដកាទុនមិនមែលការបរិច្ចាគគឺមិនបានធ្វើឲ្យទ្រព្យនោះគឺចុះខ້ອຍទេមានថាទ្រព្យនោះនឹងកើនមិនថានៅក្នុងឌុនយ៉ាឬអាខិរ៉ាត Rutha akhirat Allah Subhanahu wa ta'ala nung dar iskri phseing a jeung wing rutha neak da boricha kot tutul ban ka doa pi malaikat roba Allah Subhanahu wa ta'ala sireng rol tngai chen nei khnong hadith muoy nabi bam chea prab tha ma min yawmin yusbihu al-ibad fihi illa malakan yanzilan فيقول أحدهما اللهم أعطي منفقا خلفا ويقول الآخر اللهم أعطي ممسكا تلفا من تاريخ رأى في برق رلم رأى في برق رلم في من ملايكات بناء جهماب هاي ملايكات بناء سم دعاة تجيب الله سبحانه وتعالى اللهم أعطي منفقا خلفا من تاريخ الله سبحانه وتعالى سم ترون متى دعوة رب سبنور لأننا دعوان بارجاء فهم ويقول الآخر اللهم أعطي ممسكا تلفا أي ملائكة من أتي سم دعاء تجيب الله سبحانه وتعالى الله سبحانه وتعالى سم مخلان تراب نعدال قمنا جميل تانا في دعا بكم من أقوات باريجا تراب لم يكي ترم تري قد تطلبان كا دعاء في ملائكة تكن الله سبحانه وتعالى قد أبدال جمنا قد نتراب سمات وقد وطاي نعدال قمنا كي قد برشوم نن دعاء ربا ملائكة تكن الله سبحانه وتعالى أبو مخلان تراب سمات وقد جميل شكرتنا អ្នកណាកំណាញ់មិនព្រមបរិច្ចាគសកាត់ចឹងគាត់ប្រជុំនឹងគៀបអន្តរាយដោយសារមឡាយកាត់សុំឌូអាពីអល់ឡោះសឡាអ៊ុមផ្លាញ់គាត់ជិះជិះរត់ថ្ងៃចឹងនៅក្នុងអាយ៉ាតអល់ឡោះប្រាប់ថាវ៉ាម៉ៃយ៉ាបខលហ្វអ៊ីនណាម៉ាយ៉ាបខលអាននាហ្វស៊ីអ្នកណាកំណាញ់គឺដូចជាគាត់កំណាញ់អំពីខ្លួនឯងវ៉ាឡោហុលហ្គានីវ៉ាអន្តុមុលហ្វុការ៉ាអល់ឡោះសឡាគឺជាអ្នកមានបំផុតហើយពួកអ្នកទេដែលជាអ្នកក្រ وَإِن تَتَوَلَّوْا يَسْتَبْدِلْ قَوْمًا غَيْرَكُمْ ثُمَّ لَا يَكُونُوا أَمْثَالَكُمْ يَسْتَبْدِلْ قَوْمًا غَيْرَكُمْ الله سبحانه وتعالى نَنْ جِمْنُوهُ فُونَا لَيْ كَرَمْ وَيْبْسَيْنْ فِي كَرَمْ رَبَّهُ نَا ثُمَّ لَا يَكُونُوا أَمْثَالَكُمْ ក្រោយមកពួកគេនឹងមិនធ្វើដោយពួកណាទេមានថាបើសិនពួកណាមិនស្ដាប់តាមមាត់បញ្ជារបស់អាឡោះសូឡាអាឡោះមានសមត្ថភាពផ្លាញ់ពួកណាចោលហើយបង្កើតរមាត់ផ្សេងហើយរស់នៅលើផែនដីហើយពួកគាត់មិនធ្វើដោយពួកណាទេមានថាពួកគាត់ជាអ្នកដើរតាអត់ទៅជាមួយអាឡោះសុផានាហូវតាឡាពួកគាត់ជាអ្នកដើរតាអត់ទៅជាមួយអាឡោះសុផានាហូវតាឡា
ចា៎នៅក្នុងអាយតដែលយើងបានសិក្សាហើយនេះទី1បញ្ជាក់ប្រាប់យើងថាអល់ឡោះសុបានតាឡាជួយអ្នកដែលមានអ៊ីម៉ានពិតប្រាកដទៅចំពោះអល់ឡោះសុបានតាឡាកាលណាពួកគាត់អនុវត្តតាមការបង្គាប់ប្រើរបស់អល់ឡោះសុបានហូតាឡាហើយទី2បញ្ជាក់ពីរ៉ះម៉ាត់របស់អល់ឡោះសុបានតាឡាការអនុស្សរណ៍របស់អល់ឡោះសុបានចំពោះយើងអល់ឡោះមិនទៀមទីឲ្យយើងបរិច្ចាគទ្រព្យរបស់យើងទាំងអស់ដើម្បីបុព្វហេតុអល់ឡោះសុបានទីគឺទៀមទីឲ្យយើងដកផ្នែកខ្លះបំណងគឺតទៅនឹងបញ្ហាសកាត់អល់ឡោះសាឡាទៀមទាតិចជួយបំផុតរបស់យើងហើយការបរិច្ចាគគឺដើម្បីខ្លួនឯងផលរបស់វាគឺសម្រាប់ខ្លួនឯងមាននរណាម្នាក់ទទួលផលល្អពីទង្វើល្អរបស់គាត់ក្រៅពីគាត់ខ្លួនឯងទេហើយអ្នកដែលកំណាញ់គឺគាត់ដូចជាកំណាញ់អំពីខ្លួនឯងដែរហើយឆាជីវិតលោកីគឺគ្រាន់តែជាកន្លែងបដិអសន្នចឹងធ្វើយ៉ាងណាកុំឲ្យយើងជាអ្នកឥស្លាមស្រឡាញ់លោកីរហូតដល់ពេកអាខិរ័តព្រះថាស្រឡាញ់លោកីស្រឡាញ់ចុះប៉ុន្តែកុំឲ្យជ្រុលហួសទៅដល់កម្រិតភ្លេចអាខិរ័តនៅពេលដែលបុគ្គលម្នាក់ស្រឡាញ់ dunia រហូតដល់ពេកអាខិរ័តគាត់នឹងក្លាយទៅជាអ្នកដែលមានវិបរិសរីព្រោះគាត់នឹងក្លាយទៅជាអ្នកដែលស្រឡាញ់របស់របរបណ្ដោះអាសន្នរបស់របរលេងសើចដូចជារបស់របរក្មេងហើយភ្លេចរបស់មែនតើនៅក្នុងសុរគររបស់អាឡោះសុផានអ៊ុតឡាហើយនៅក្នុងអាយត្តដែលយើងបានសិក្សានេះក៏ជំរុញយើងជាអ្នកឥស្លាមឲ្យមានភាពរឹងមាំនៅក្នុងការតស៊ូប្រឆាំងនឹងសត្រូវកំទុនជ្រេងយើងត្រូវមានភាពរឹងមាំនៅក្នុងការប្រឆាំងនឹងសត្រូវដែលរំពានទាំងឡាយដែលជាអ្នកប្រព្រឹត្តទង្វើអយុត្តិធម៌ទាំងឡាយហើយនៅក្នុងអាយត្តខាងលើក៏ពមានជាពួកអ្នកទាំងឡាយដែលរារាំងមនុស្សអំពីមាគ៌ាត្រឹមត្រូវរបស់អាឡោះសុបហានអ៊ុតឡាជាគាត់ជាអ្នកការពារនៅពេលគាត់រារាំងមនុស្សមិនឲ្យជឿតាមកូរ៉ានរារាំងមនុស្សមិនឲ្យអនុវត្តតាមសុន្នាព្រោះថាគាត់ជាអ្នកការពារទោះជាគាត់ខ្លួនឯងអាហាងថាខ្លួនឯងជាអ្នកឥស្លាមប៉ុន្តែការពិតគាត់គឺជាអ្នកការពារព្រោះកាលណាគាត់រារាំងមនុស្សអំពីមាគ៌ាត្រឹមត្រូវរបស់អាឡោះអំពីកូរ៉ាននិងសុន្នាដល់អាឡោះវិជ្ជាមកព្រោះថាគាត់ជាអ្នកដែលប្រឆាំងនឹងអាឡោះសុបហានអ៊ុតឡាជាការពិតគាត់គឺជាអ្នកដែលការពារសូមទូអាពីអាឡោះសុលាឲ្យយើងទាំងគ្នាមានលំនឹងនៅក្នុងសាសនាដ៏ត្រឹមត្រូវរបស់អាឡោះសុបហានអ៊ុតឡាហើយសូមទូអាពីអាឡោះសុបឡាឲ្យការពារយើងអំពីអាសាបរបស់អាឡោះសុបហានអ៊ុតឡាវ៉ាសាឡឡោអាឡានាប៊ីណាមូហាម៉ាត់វ៉ាឡាអាលីវ៉ាសាហ្វីអិចម៉ាអ៊ីន